សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3បញ្ចប់ជីវប្រវត្តិរបស់ព្រះរេវតៈខតិរវៈនិយតិដែលជាឯកតកៈផ្នែកខាងនៅក្នុងព្រៃព្រះរេវតៈខតិរវៈនិយតិលោកជាអ្នកឆ្លៀវឆ្លៀសមានភាពជំនាញអង្អាញនិងមានភាពក្លាហាននៅវ័យក្មេងទាំងបានទទួលតំណែងជាឯកតកៈដែលព្រះជាអ្នកស្រីទ្រង់លើកតម្កើងដូចមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាមនាលភិក្ខុទាំងឡាយព្រះរេវតៈខតិរវនិយតិជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងនៅក្នុងព្រៃជីវប្រវត្តិអតីតជាតិរបស់ព្រះរេវតៈខតិរវនិយតិមានប្រកាសក្នុងអត្ថកថាមនោរដ្ឋពុរណីដែលអធិប្បាយសេចក្តីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធបទមុត្តរៈព្រះរេវតៈខតិវរនិយតិបានកើតនៅក្នុងនគរហង្សវតីជាអ្នកមានអាជីពធ្វើជំនួយទៅតាមសំពៅដែលមានកំពង់ចំណតសំពៅឈ្មោះថាបយាកបតិដ្ឋានដែលតាំងនៅក្បែរច្រាំងនៃស្ទឹងមហាគង្គាព្រះរេវតៈខតិរវនិយតិមានឋានៈជាអ្នកសំពៅនិងមានអំណាចក្នុងការពោលដោះស្រាយកិច្ចការងារទំនិញគ្រប់យ៉ាងក្នុងពេលនោះព្រះបទមុត្តរៈព្រមដោយភិក្ខុចំនួន100000រូបស្ដេចយាងមកកាន់កំពង់ចំណតបយាកបតិដ្ឋាននោះនាយសំពៅនោះបានឃើញព្រះបទមុត្តរៈក៏គិតថាមិនងាយនឹងមានឱកាសបានឃើញព្រះពុទ្ធជារឿយៗទេពេលនេះជាឱកាសល្អសម្រាប់យើងបំពេញបុណ្យកុសលគិតដូច្នេះហើយទើបអស់មនុស្សទាំងឡាយជួយចងទូកតម្រៀបបន្តគ្នាហើយរៀបចំចងពីដានខាងលើថែមទាំងចងកំរងផ្កាឈើឲ្យសំចងចុះមកយ៉ាងស្អាតក្រាលកំរាលដោយរបស់មានតម្លៃរួចហើយទើបនិមន្តព្រះបទមុត្តរៈព្រមទាំងភិក្ខុសង្ឃ100000រូបឲ្យនិមន្តចូលទៅគង់ប្រថាប់ក្នុងទូកដែលរៀបចំរៀបរយបានល្អហើយដើម្បីចំឡងទៅត្រើយម្ខាងពេលនោះព្រះបទមុត្តរៈតែងតាំងភិក្ខុមួយរូបជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងនៅក្នុងព្រៃនាយសំពៅបានឃើញភិក្ខុនោះមានការទទួលតែងតាំងក្នុងកណ្ដាលចំនួនសង្ឃនឹកពេញចិត្តក៏គិតថាយើងគួរនឹងបានដំណើរនេះក្នុងសាសនានៃព្រះពុទ្ធអង្គណាមួយនាកាលជាអនាគតដែលទ្រង់ត្រាស់ដឹងក្នុងលោកហើយបានរៀបចំថ្វាយមហាទានចំពោះព្រះបទមុត្តរៈព្រមជាមួយភិក្ខុសង្ឃ100000រូបរហូតអស់7ថ្ងៃតាមបទថ្វាយមហាទានជាប់តគ្នាគ្រប់7ថ្ងៃហើយបានក្រាក់ចុះទាបនៃយុគលបាទរបស់ព្រះបទមុត្តរៈតាំងសេចក្តីប្រាថ្នាថាភិក្ខុរូបណាដែលព្រះអង្គប្រកាសតែងតាំងឲ្យប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងនៅក្នុងព្រៃនោះសូមឲ្យខ្ញុំព្រះអង្គបានដំណើរនោះក្នុងព្រះសាសនារបស់ព្រះពុទ្ធអង្គណាមួយនាកាលជាអនាគតព្រះបទមុត្តរៈទ្រង់ជាកោថានឹងបានសម្រេចក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធំក្នុងរយៈពេល140កັບខាងមុខទៀតក្រោយពីព្រះអង្គទ្រង់ជាកោហើយនាយសំពើសប្បាយចិត្តណាស់ដោយបានសម្រេចខែស្អែកនេះប៉ុន្តែយ៉ាងណាក៏ដោយសេចក្តីពេញចិត្តក្នុងដំណែងនោះជារឿងធ្វើឲ្យនាយសំពើមានការព្យាយាមបំពេញកុសលជារឿយៗរហូតអស់ជីវិតបានកើតជាមនុស្សទេវតាអស់កាលដ៏យូរចំណែកជីវប្រវត្តិក្នុងអតីតជាតិរបស់លោកមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយអបទាន
ដែលជាការពោលផ្ទាល់ដោយខ្លួនឯងក្រោយពីលោកបានជាព្រះអរហន្តហើយមានសេចក្តីថាមានស្ទឹងមួយឈ្មោះភិគិរសីហូរចេញអំពីព្រៃហេមពៀនកាលនោះខ្ញុំកើតជានាយទូកក្នុងកំពង់មិនល្អជាកំពង់សម្រាប់ឆ្លងមកកាន់ត្រើយអាយព្រះបតមុទ្រៈព្រះអង្គប្រសើរជាងសត្វជើងទីបំរុងនឹងឆ្លងខ្សែទឹកក្នុងស្ទឹងជាមួយនឹងភិក្ខុសង្ឃមួយសែនអង្គខ្ញុំបានប្រមូលទូកជាច្រើនមកហើយធ្វើដំបូលទូកដោយពួកជាងឈើតាក់តែងល្អហើយទៅទទួលព្រះអ្នករៀនសភៈព្រះសម្ពុទ្ធទ្រង់ស្ដេចមកឡើងគង់លើទូកព្រះសាស្តាទ្រង់ថិតត្រង់កណ្ដាលទឹកស្ទឹងហើយត្រាស់គាថាទាំងនេះថាបុគ្គលណាបានចម្លងព្រះសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃជាអ្នកមិនមានអសវៈបុគ្គលនោះនៅត្រេកអរក្នុងទេវលោកដោយចិត្តជ្រះថ្លានោះឯងវិមានមានសន្តានដូចទូកដែលបញ្ញកម្មធ្វើល្អហើយនឹងកើតដល់អ្នកវិមាននោះនឹងត្រួតត្រងនៅដំបូលជាវិការៈនៃផ្កាឯដោអាកាសមានសព្វសព្វការក្នុងកាលទី58បុគ្គលនោះនឹងបានជាស្ដេចចក្រពត្តិព្រះនាមតារណៈជាអិសរៈលើផែនដីមានសមុទ្រទាំង4ជាទីបំផុតត្រូវឈ្នះសង្គ្រាមក្នុងកាលទី57នឹងបានជាស្ដេចព្រះនាមចង្វកៈមានកម្លាំងច្រើនរុងរឿងដោយព្រះអតិកំពុងរះក្នុងកាលទី100ព្រះសាស្តាព្រះនាមកុដំកើតក្នុងឱកាសកត្រកូលនិងត្រាស់ដឹងក្នុងលោកស្ដេចចង្វកៈនោះចិត្តេចទេវលោកមកកាន់អត្តភាពជាមនុស្សនឹងកើតជាព្រាហ្មណ៍ឈ្មោះរេវតៈរេវតៈកុមារនោះត្រូវគូសលមូលដាស់តឿននឹងចេញចាក់ទេសទៅបុគ្គលក្នុងសាសនានៃព្រះមនីព្រះនាមកុដំរេវតៈភិក្ខុនោះលោកបួសរួចហើយក្នុងកាលខាងក្រោយប្រកបដោយសេចក្តីជាជាមខំចម្រើនវិបស្សនាកំណត់ដឹងអសវៈទាំងពួងជាអ្នកមិនមានអសវៈនិងបរិណិព្វានសេចក្តីជាជាមរបស់ខ្ញុំគួរដើម្បីនាំមកនៅព្រះជាទីនាំមកនៅធម៌ដ៏ផ្សេងចាក់យោគៈខ្ញុំត្រួតត្រងរាងកាយមានក្នុងទីបំផុតគឺបច្ឆមជាតិក្នុងសាសនានៃព្រះសម្ពុទ្ធបដិសន្ធិទី4វិមោក8និងអភិញា6នេះខ្ញុំបានធ្វើឲ្យចេះច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រព្រឹត្តហើយជីវប្រវត្តិរបស់ព្រះរេវតៈក្នុងជាតិជាបច្ចុប្បន្ននេះមានសម្ដែងទុកនៅក្នុងអត្ថកថាមនោរដ្ឋពរណីមានសេចក្តីថាព្រះធរៈរូបនេះបានមកចុះចាប់បដិសន្ធិក្នុងគោរបស់នាងសារីព្រាហ្មណីបិតាឈ្មោះវេកន្តព្រាហ្មនៅស្រុកនាលកៈឬនាលន្ទាក្នុងដែនមគធៈបានកើតជាកូនពើគេឈ្មោះថារេវតៈមានបងប្អូនទាំងអស់7នាក់គឺបងប្រុសរបស់រេវតៈមាន3នាក់ឈ្មោះថាឧបទេសៈសារីបុត្រ1ចន្ទៈ1ឧបទេន1មានបងស្រី3នាក់ដែរគឺចាឡា1ឧបចាឡា1សេសុបចាឡា1រួមបងប្រុសនិងបងស្រីទាំងអស់មាន6នាក់មានព្រះសារីបុត្រជាដើមបានចេញបួសនៅក្នុងព្រះពុទ្ធសាសនាទាំងអស់គ្នានៅតែតែរេវតៈប្អូនពើម្នាក់ឯងនៅជាមួយនឹងឪពុកម្ដាយកាលរេវតៈមានអាយុតាំងនៅក្នុងបឋមវ័យមានប្រមាណអាយុ7ខួបមាតាបិតាមានភាពកង្វល់រកឯកូនប្រុសនឹងរត់ចេញទៅបួសទៀតព្រោះមានហេតុធ្លាប់កើតឡើងហើយក៏គិតសញ្ជឹងជារឿយរឿយថាកាលបរិវតៈធំដឹងក្តីហើយខ្លាចព្រះសមណសក្ខៈបុត្រទាំងឡាយនាំទៅបព្វជិយយើងនឹងចងរិវតៈទុកដោយគ្រឿងចងគឺផ្ទះបានដល់ឲ្យមានគ្រួសារនៅពីក្មេងគិតដូច្នេះហើយ
ទើបទៅសុំកុមារិកាពីត្រកូលដែលមានឋានៈស្មើគ្នានិងកំណត់ថ្ងៃឲ្យរៀបអពាហ៍ពិពាហ៍ជាមួយរេវតៈលោកដល់ថ្ងៃរៀបការពពួកញាតិបានរៀបចំខ្លួនឲ្យរេវតៈព្រមដោយបរិវារជាច្រើនអ្នកទៀតផងនាំគ្នាទៅកាន់ផ្ទះនៃពពួកញាតិកុមារិកានោះការពពួកញាតិទាំងពីរចំណែកបានមកជួបជុំគ្នាអស់ហើយទើបចាប់ផ្ដើមធ្វើមង្គលការឡើងពួកញាតិតែប្រាថ្នានៅសេចក្តីចម្រើនបានជូនពរឲ្យដល់កុមារិកាថាសូមឲ្យមានអាយុវែងដូចលោកយាយរេវតៈបានស្ដាប់ហើយគិតថាកុមារិកានេះទីបំផុតនឹងមានរូបចាស់ជរាត្រឹកត្រងដូចជាលោកយាយអញដែរព្រោះថាលោកយាយរបស់អញមានអាយុ120ឆ្នាំហើយមានស្មីបាក់សក់ស្កិនស្បែកជ្រីវជ្រួញមានខ្លួនពេញពេញតែអាចរុយមានក្រុមឆ្អឹងដូចបង្កងផ្ទះទៅហើយពួកគេសូមឲ្យកុមារិកានេះមានអាយុយឺនយូរដូចលោកយាយដែររេវតៈត្រូវការដឹងសេចក្តីពិតទៅសុខថាអ្នកទាំងឡាយក្នុងអនាគតរូបរាងរបស់កុមារិកានេះដូចជាលោកយាយខ្ញុំដែរឬទេពួកជនទាំងនោះតបថាណែរេវតៈតើហេតុអ្វីទើបអ្នកសួរយ៉ាងនេះធម្មតាមនុស្សយើងមិនអាចមានអ្នកណាគិតផុតបានឡើយត្រូវតែមានសភាពយ៉ាងនេះឯងទើបរេវតៈគិតថារាងកាយនេះនឹងដល់នៅអាការៈដ៏ចម្លែកមានស្បែកជ្រៀវជ្រួញសក់ស្កិនស្មីបាក់ដូចជាលោកយាយរបស់យើងដែរតើមានបច្ច័យអ្វីចំពោះរូបនេះអបតិសៈបងប្រុសរបស់យើងប្រហែលជាពិចារណាឃើញការពិតក្នុងរឿងនេះហើយបានជាទៅបួសថ្ងៃនេះយើងនឹងរត់ទៅបួសឲ្យបានពិធីរត់ចេញទៅបួសរបស់រេវតៈមានពីរយ៉ាងគឺវិធីទី1ដែលមានរឿងសម្ដែងប្រកបនៅក្នុងអត្ថកថាគម្ពីរមនោរដ្ឋបុរណីពោលដល់វិធីរត់ចេញទៅបួសរបស់រេវតៈថាយើងនឹងទៅរត់លេងជាមួយគ្នាហើយបានរត់ចេញទៅជាមួយគ្នានឹងពួកក្មេងៗប៉ុន្តែរេវតៈធ្វើជានៅលេងជាមួយនឹងពួកក្មេងៗដែលមានអាយុស្រករគ្នាកាលដល់វិរៈរបស់ខ្លួនបានរត់ទៅបន្តិចហើយក៏ត្រឡប់មកវិញកាលដែលរត់ចេញទៅលើកទី2ក៏រត់ទៅឆ្ងាយបន្តិចជាងមុនហើយក៏ត្រឡប់មកវិញម្ដងទៀតលោកដល់លើកទី3បានសម្រេចចិត្តថាលើកនេះជាឱកាសរបស់អញហើយក៏រត់រហូតទៅដល់ក្នុងព្រៃបានជួបលំនៅរបស់ភិក្ខុទាំងឡាយអ្នកកាន់បងសកលជីវ័តមានរឿងរបស់រេវតៈទេមួយទៀតនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃអរហន្តវគ្គដំណើរទុក្ខាគ្រានោះពួកញាតិនៃរេវតៈកុមារឡើងជិះលើយានហើយជាមួយនឹងកុមារិកាហើយនាំយកទៅកុសលោបាយឧបាយដ៏ឈ្លាសវៃដែលរេវតៈនាំយកមកប្រើគឺការបរិទ្ធទៅបានបន្តិចក៏អង្គលេថាខ្ញុំសូមចុះទៅធ្វើសារីរកិច្ចបន្តិចជួឈប់យានរងចាំបន្តិចសិនប្រាប់លេហើយទៅចុះចាក់ជានរត់ទៅតាមកំពតព្រៃមួយកន្លែងធ្វើឲ្យយូរបន្តិចហើយក៏ត្រឡប់មកវិញកាលបោះយានទៅមិនបានឆ្ងាយប៉ុន្មានរេវតៈក៏សូមចុះទៅម្ដងទៀតហើយបានត្រឡប់មកវិញដូចលើកទី1ពួកញាតិសង្កេតឃើញទង្វើរបស់រេវតៈហើយម្នាក់ម្នាក់ជឿថារេវតៈនឹងត្រឡប់មកវិញជាពិតប្រាកដដូច្នេះទើបមិនបានប្រយ័ត្នប្រយែងកាលពីលោកដល់លើកទី3កាលបោះយានទៅបានត្រឹមតែបន្តិចរេវតៈក៏សូមចុះចាក់យានដូចលោកមុនទៀតតែលើកនេះបានប្រាប់ពួកញាតិថាអ្នកទាំងឡាយចូលបោះយានទៅខាងមុខចុះខ្ញុំទៅតែមួយផ្លែទេនឹងទៅតាមក្រោយហើយក៏ចូលទៅរកកំពតព្រៃធ្វើដូចជាចូលទៅបន្ទប់បងពិចារណាចំណែកពួកញាតិទុកចិត្តដែលគិតថារេវតៈនឹងដើរមកតាមក្រោយរេវតៈឃើញឱកាសល្អក៏រត់ចេញពីទីនោះបានទៅដល់សំណាក់របស់ភិក្ខុ30រូបដែលមានអធិស្ឋាននៅក្នុងព្រៃមួយកន្លែងតាមបរិវតៈមកដល់សំណាក់ភិក្ខុទាំងឡាយហើយបានពោលថាសូមលោកម្ចាស់ទាំងឡាយបំពោះខ្ញុំព្រះករុណាផង
ព្រះធរៈទេវាពលឋានេកុមារឯងតតែងកាយដោយគ្រឿងអលង្ការដូច្នេះពួកយើងមិនស្គាល់អ្នកឯងថាជាបុត្ររបស់ព្រះរាជាឬជាបុត្ររបស់អាមានអីចឹងឲ្យពួកអាត្មាបំពុះម្ដេចនឹងបានរេវតៈស្ដាប់ហើយត្រែកឡើងថាចោលប្លន់ខ្ញុំប្រការណាចោលប្លន់ខ្ញុំប្រការណាពីកោទាំងឡាយបានឮសំឡេងស្រែករបស់រេវតៈក៏សួរថាហេតុអ្វីបានជាអ្នកស្រែកយ៉ាងនេះរេវតៈឆ្លើយថាបបពុតលោកម្ចាស់ដ៏ចម្រើនព្រោះលោកម្ចាស់ទាំងឡាយលួចសម្បត្តិខ្លួនរបស់ខ្ញុំប្រការណារេវតៈក៏ពោលទៅទៀតថាសូមលោកម្ចាស់ទាំងឡាយជួយប្រាប់ដល់បងប្រុសរបស់ខ្ញុំប្រការណាផងព្រះធរៈទាំងឡាយពោលថាតើបងប្រុសរបស់អ្នកឈ្មោះអ្វីរេវតៈប្រាប់ថាបងប្រុសរបស់ខ្ញុំនៅជាប្រពន្ធឈ្មោះថាឧបទេសៈព្រះធរៈសួរថាឧបទេសៈនោះគឺជានរណារេវតៈប្រាប់ថាលោកម្ចាស់ទាំងឡាយតែងតែហៅបងប្រុសរបស់ខ្ញុំប្រការណាថាសរិបុត្រនោះអីព្រោះដូច្នោះការបងខ្ញុំប្រការណាហៅបងប្រុសថាឧបទេសៈលោកម្ចាស់ទាំងឡាយទើបមិនស្គាល់ព្រះធរៈសួរថាអ្នកជាប្អូនប្រុសរបស់ព្រះសរិបុត្រទីប៉ុន្មានរេវតៈឆ្លើយថាខ្ញុំជាប្អូនពៅគេព្រះធរៈពោលថាប្រសិនបើយ៉ាងនោះអ្នកក៏ជាប្អូនប្រុសរបស់ពួកយើងដែរព្រោះថាព្រះធម្មសេនាបតីសរិបុត្ររត់ថាជាបងប្រុសច្បងរបស់ពួកយើងលោកឆ្លោះប្រាប់ដល់ពួកយើងជាមុនហើយថាបើមានពួកញាតិឯណានេះមួយរបស់លោកមកសុំបព្វជិះក៏បីអនុញ្ញាតឲ្យពួកផងព្រះធរៈពោលថារេវតៈនេះជាប្អូនព្រះសរិបុត្រព្រោះដូច្នោះអ្នកទាំងឡាយចូលឲ្យគេបព្វជិះផងចុះពីកោទាំងឡាយពោលជាមួយនឹងរេវតៈថាប្រសិនបើយ៉ាងនោះចូលអ្នកបព្វជិះចុះបងប្រុសរបស់អ្នកបានអនុញ្ញាតទុករួចហើយមុននឹងឲ្យរេវតៈបព្វជិះព្រះធរៈទាំងឡាយឲ្យរេវតៈដោះគ្រឿងអលង្ការចេញឲ្យអស់ហើយទើបប្រាប់នៅកម្មដ្ឋានមានស្បែកជាទី5ហៅថាតច្ចបញ្ចកកម្មដ្ឋានឲ្យដល់រេវតៈហើយទើបឲ្យបព្វជិះជាសាមណេរក្រោយពីនោះទើបបញ្ជូនដំណឹងទៅឲ្យដល់ព្រះសារិបុត្រកាលតមកសាមណេររេវតៈមានអាយុគ្រប់បរិបូរដែលនឹងឧបសម្បទាបានព្រះធរៈទាំងឡាយក៏ឲ្យឧបសម្បទាជាភិក្ខុថែមទាំងប្រាប់នៅកម្មដ្ឋានដែលជាកិច្ចប្រតិបត្តិប្រចាំថ្ងៃព្រះរេវតៈរៀបកម្មដ្ឋានរួចហើយបានទៅចម្រើនសមណធម៌នៅក្នុងព្រៃខតិរៈគឺព្រៃដើមកគីដែលតាំងនៅឆ្ងាយពីសំណាក់ឧបជានិងអាចារ្យទៅប្រមាណ30យោជន៍ហេតុដែលលោកមកចម្រើនសមណធម៌នៅក្នុងព្រៃដើមកគីនោះដោយខ្លាចពួកញាតិតាមមករកនិងហៅខ្លួនឲ្យត្រឡប់ទៅផ្ទះវិញទើបលោកមានឈ្មោះមួយទៀតថាព្រះរេវតៈខតិរៈវនិយៈព្រះថាព្រះរេវតៈអ្នករស់នៅក្នុងព្រៃកគីពេថាវនិយៈព្រះឋានព្រៃការគិតដែលប្រព្រឹត្តទៅជាមួយនឹងសេចក្តីព្យាយាមរបស់ព្រះរេវតៈខតិរវនិយៈទេថាប្រសិនបើយើងមិនទាន់សម្រេចជាព្រះអរហន្តដរាបណានឹងមិនចូលទៅគាល់ព្រះវិចិត្រមាសថែមទាំងមិនទៅរកព្រះសារិបុត្រជាបងដរាបនោះដែរការលោកប្រឹងប្រែងព្យាយាមប្រឡងទៅបាន3ខែចិត្តរបស់លោកធ្លាប់ជាអ្នកមានសេចក្តីសុខតាំងពីកំណើតពេលបានបរិភោគអាហារដោយមិនជាទីសប្បាយចិត្តក៏មិនបង្អង់ចូលទៅក្នុងកម្មដ្ឋានលោកដល់ពេលបវារណាចេញព្រះវស្សាហើយលោកក៏នៅតែមិនលះបង់សេចក្តីជាយាមបានធ្វើសមណធម៌នៅក្នុងទីនោះហើយចិត្តក៏មានអារម្មណ៍តែមួយបញ្ញាក៏ចេះខ្លាឡើងដរាបដល់ប្រហាក់បងកិលេសទើបបានសម្រេចជាព្រះអរហន្តព្រមដោយបរិសម្ពទា4សំពត់ដូចមានពាក្យពោលថាមានសេចក្តីព្យាយាមនៅទីណាសេចក្តីសម្រេចក៏នៅទីនោះដែរចំណែកព្រះសារិបុត្របានជ្រាបដំណឹងថារេវតៈប្អូនប្រុសបួសហើយ
មានបំណងទៅនឹងសួរសុខទុក្ខទៅក្រាបបង្គំទូលដល់ព្រះភិក្ខុវិថាបព្រឹតវេស្យាភូមានអ្នកបញ្ជូនដំណឹងមកថាភិក្ខុទាំងឡាយនៅក្នុងព្រៃឲ្យរេវតៈប្អូនប្រុសរបស់ខ្ញុំព្រះអង្គបុះហើយខ្ញុំព្រះអង្គនឹងមានបំណងទៅមើលរេវតៈថាជាអ្នកត្រេកអរចំពោះការបួសដែរទេរួចហើយនឹងត្រឡប់មកវិញព្រះលោកនាថមិនបានអនុញ្ញាតតែត្រាស់ជាមួយនឹងព្រះសារីបុត្រថាមនីលសារីបុត្រចូលអ្នករងចាំបន្តិចសិនពី3ខែក្រោយមកទៀតព្រះសារីបុត្របានចូលទៅក្រាបទូលលាត្រឹមម្ដងទៀតតែព្រះមនីក៏ទ្រង់មិនអនុញ្ញាតបានត្រាស់ថាមនីលសារីបុត្រអ្នកចូលរងចាំបន្តិចសិនសូមបីតថាគតក៏នឹងទៅដែរព្រះមានប្រភាកទ្រង់ត្រាស់ហាមឃាត់ព្រះសារីបុត្រព្រោះទ្រង់ជ្រាបថារេវតៈកំពុងចម្រើនវិបស្សនាជាលំដាប់ចិត្តនឹងបានសម្រេចភពផលថ្នាក់គង់គួរបំផុតហើយខ្លាចនឹងការមានអន្តរាយដល់ការបដិបត្តិធម៌របស់រេវតៈទើបទ្រង់ត្រាស់ហាមឃាត់ព្រះសារីបុត្រមួយដងជា2ដងដល់លើកទី3ព្រះសក្យមុនីទ្រង់ជ្រាបថារេវតៈបានសម្រេចជាព្រះអរហន្តហើយទើបទ្រង់អនុញ្ញាតនឹងត្រាស់ថាសូមបីតថាគតក៏នឹងត្រូវដែរជួនអ្នកប្រាប់ដល់ភិក្ខុទាំងឡាយឲ្យជ្រាបផងព្រះសារីបុត្រឲ្យប្រជុំភិក្ខុទាំងឡាយហើយប្រាប់ថាព្រះសុគន្ធស្ដេចនឹងចារឹកទៅកាន់ព្រៃកុកីនរណាប្រាថ្នានឹងទៅតាមព្រះអង្គចូលទៅចុះតាមធម្មតាពេលដែលព្រះសម្ពុទ្ធទ្រង់ចារឹកទៅកាន់ទីណាណារមែងមានភិក្ខុនៅសល់តិចអ្នកដែលទៅតាមព្រះអង្គមានច្រើនទាំងនេះដោយសិទ្ធិថាយើងនឹងបានឃើញព្រះវរកាយដែលមានពណ៌សម្បុរដូចមាសរបស់ព្រះភិក្ខុវិរខ្លះក៏គិតថាយើងនឹងបានស្ដាប់ធម្មកថាដ៏ពិរោះដែលហេតុនេះព្រះលោកនាថទើបមានភិក្ខុសង្ឃហែហមជាច្រើនព្រះមានប្រភាកប្រោកដល់ភិក្ខុសង្ឃប្រមាណ500រូបស្ដេចពុទ្ធៈដំណើរទៅរហូតដល់ផ្លូវបំបែកជា2ព្រះអនន្តទេបានឈប់ឈរនៅត្រង់ផ្លូវបំបែកជា2នោះក្រាបទូលសួរព្រះភិក្ខុវណ្ណមុនីឡើងថាបបិទ្ធព្រះសយ៉ាងភូតើផ្លូវដែលទៅកាន់សំណាក់ព្រះរេវតៈផ្លូវទាំងពីរនេះណាមួយព្រះលោកនាយកសួរថាអនន្តផ្លូវណាជាផ្លូវត្រង់ព្រះអនន្តក្រាបបង្គំទូលថាបបិទ្ធព្រះអង្គផ្លូវត្រង់មានចម្ងាយ30យោជន៍ជាផ្លូវដែលមានពួកអមនុស្សហួងហែចំណែកផ្លូវវាងមានចម្ងាយ60យោជន៍ជាផ្លូវផុតភ័យរកអាហារបានងាយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់សួររោព្រះសេវលីថាអនន្តសេវលីមកជាមួយពួកយើងដែរទេព្រះអនន្តក្រាបទូលថាសេវលីមកដែរប្រសិនបើយ៉ាងនោះចូលរងគ្នាទៅតាមផ្លូវត្រង់ចុះតថាគតនឹងលបងមើលបុណ្យសេវលីហើយទ្រង់នាំភិក្ខុទាំងឡាយស្ដេចទៅតាមផ្លូវត្រង់នោះឯងមានសេចក្តីដំណើរថាព្រះបរមសាស្តាមិនត្រាស់អួតអាងថាតថាគតនឹងធ្វើឲ្យកើតជាគូចង្ហាន់ដល់ពួកអ្នកចូលពួកអ្នកទៅតាមផ្លូវត្រង់ដោយទ្រង់ជ្រាបរួចហើយថាបុណ្យរំលែកឲ្យផលដល់អ្នកឲ្យទានទឹកត្រាស់ថាប្រសិនបើសេវលីនិមន្តមកចូលនាំគ្នាទៅតាមផ្លូវត្រង់ដែលថាកាលបើព្រះសម្ពុទ្ធស្ដេចយាងទៅតាមផ្លូវត្រង់ទេវតាទាំងឡាយនឹងគិតថាពួកយើងនឹងធ្វើសក្ការៈដល់ព្រះសេវលីទេដែលជាលោកម្ចាស់របស់ពួកយើងព្រះពុទ្ធដំណើរនៃព្រះមេជោគទ្រង់បែរព្រះភ័ក្ត្រតម្រង់ទៅតាមផ្លូវត្រង់ពួកទេវតានិមិត្តស្រុកក្រុងនិងវិហារដើម្បីជាទីសម្រាប់របស់ភិក្ខុសង្ឃមានព្រះពុទ្ធជាព្រះប្រធានមួយយោជមួយកន្លែងមួយយោជមួយកន្លែងពួកទេវតាឆ្លៃភេទដូចជាអ្នកបម្រើរបស់ព្រះរាជាបានកាន់យកយគូនឹងចង្ហាន់ជាដើមដែលសួររកថាព្រះសេវរិទ្ធេគង់នៅទីណា
ព្រះទេវរាជេបានឲ្យពួកទេវតានាំគ្រឿងសក្ការៈទៅបូជាថ្វាយចំពោះព្រះសង្ឃត់និងភិក្ខុសង្ឃទាំងឡាយព្រះជាអ្នកស្រីព្រមទាំងភិក្ខុសង្ឃទាំងឡាយទ្រង់ទទួលយកគ្រឿងសក្ការៈបូជាតាមទំនងនេះរយៈផ្លូវមួយយោជរៀងរាល់ថ្ងៃដរាបអស់រយៈផ្លូវ30យោជទើបឆ្លងផុតពីព្រៃកន្តារៈហើយស្ដេចយាងចូលទៅកាន់ដំណើររបស់ព្រះរេវតៈខត្រិរវៈនិយតេចំណែកព្រះរេវតៈបានជាដំណឹងថាព្រះបរមសាស្តាស្ដេចយាងមកទើបនិមិត្តប្រគន់ប្រគល់ថ្វាយនិងទាំងនិមិត្តទាំងកំពូលឲ្យជាទីស្នាក់អាស្រ័យនៅដល់ភិក្ខុសង្ឃប្រមាណ500ខ្នងនិងទីចង្ក្រម500កន្លែងរហូតដល់ទីសម្រាប់ពីរយប់ពេលថ្ងៃ500កន្លែងទៀតរួចជាស្រេចហើយទើបចេញទៅទទួលព្រះសម្ពុទ្ធនិមន្តព្រះអង្គឲ្យចូលទៅកាន់ប្រគន់ថកនកាលព្រះសក្យមុនីស្ដេចយាងចូលទៅកាន់ប្រគន់ថកនហើយភិក្ខុទាំងឡាយបានចូលទៅតាមសេនាសនៈដែលសង្កួតដល់ខ្លួនតាមលំដាប់ឧស្សាហ៍ទេវតាទាំងឡាយប្រាប់ដល់គ្នានឹងគ្នាថាពេលនេះមិនមែនជាពេលថ្វាយចង្ហាន់ទេហើយដល់គ្នាកាន់យកទឹកអធិបានបានដល់ទឹកដែលភិក្ខុសង្ឃឆានបានក្នុងពេលវិកាលមាន8យ៉ាងគឺទឹកផ្លែស្វាយ1ផ្លែព្រីង1ផ្លែចេក1ផ្លែចេកអបក្រប1ផ្លែមាក់ប្រាំង1ផ្លែចាន1ផ្លែត្រកុំ1មកថ្វាយដល់ព្រះសញ្ញាភូព្រមទាំងភិក្ខុសង្ឃព្រះពុទ្ធទ្រង់គង់សម្រាកនៅក្នុងព្រះគន្ធកតដែលព្រះរេវតៈនិមិត្តថ្វាយរយៈពេល1ខែប៉ុណ្ណោះកន្លែងខ្លះថាកន្លះខែការទ្រង់គង់សម្រាកនៅស្ថានទីនោះក៏បានសោយបុណ្យរបស់ព្រះសេវលិទ្ធិគ្រប់កាលក្នុងពេលដែលចូលទៅកាន់ព្រះគម្ពីរនោះមានភិក្ខុចាស់2រូបភិក្ខុទាំង2រូបនេះគិតថាព្រះរេវតៈនេះធ្វើតែការកសាងប៉ុណ្ណោះតើនឹងមានពេលណាមកធ្វើសមណៈធម៌បានដែលព្រះអង្គស្ដេចយាងមកសួរសុខទុក្ខនេះដោយទ្រង់យល់មកថាព្រះរេវតៈជាប្អូនប្រុសរបស់ព្រះសិរីបុត្រលោកជាអគ្គសាវកទើបស្ដេចទ្រង់មកសួរសុខទុក្ខដូច្នេះសំបីវត្តចិត្តពុនឬវត្តវេលវ័នជាដើមក៏មិនអាចនឹងប្រៀបធៀបកន្លែងនេះបានឡើយព្រះសម្ពុទ្ធទ្រង់ប្រមាណមើលឧបនិស្ស័យសត្វលោកក្នុងពេលចិត្តភ្លឺទ្រង់ឃើញវិខចាស់ពីររូបនោះទាំងទ្រង់ជ្រាបដល់វិរៈចិត្តរបស់វិខចាស់ពីររូបនោះហើយទ្រង់ត្រិះរិះថាកាលបើតថាគតនៅក្នុងព្រៃនេះយូរតទៅទៀតស្ថានទីនេះនឹងកើតភាពកកអ៊ូអធម្មតាវិខអ្នករស់នៅក្នុងព្រៃរមែងត្រូវការភាពស្ងៀមស្ងាត់ការមិនសប្បាយនឹងមានដល់រេវតៈព្រោះហេតុនេះការព្រះទូសពលទ្រង់សម្រាកនៅក្នុងស្ថានទីនេះបានត្រឹមតែកន្លះខែទើបស្ដេចយាងចេញទៅតែមុននឹងស្ដេចយាងចេញទៅនោះទ្រង់អធិដ្ឋានឲ្យភិក្ខុចាស់ពីររូបនោះផ្លេចឈើច្រត់ឆាត់ស្បែកជើងហើយតាមព្រះពុទ្ធចេញទៅលុះដល់ខាងក្រៅឧបចារវិហារក៏ទ្រង់រំសាយរិទ្ធនៃការអធិដ្ឋាននោះពេលនោះភិក្ខុទាំងពីររូបនោះនឹកឡើងថាអាត្មាអញផ្លេចរបស់នេះរបស់នោះបានដល់គ្នាត្រឡប់ទៅវិញតែការត្រឡប់ទៅតាមផ្លូវដែលមកมันអាចចាំស្ថានទីបានព្រោះគ្រប់យ៉ាងត្រឡប់ខ្លាយទៅជាព្រៃទីដើមវិញទាំងអស់ទើបដល់គ្នាដើរទៅជន់អង្គុតឈើនិងជន់បន្លាដើរដើរទៅរហូតដល់កន្លែងដែលខ្លួនធ្លាប់ស្នាក់នៅបានជួបប្រទះឃើញរបស់ដែលខ្លួនដាក់នៅលើអង្គុតឈើកូពីខ្លះជួរនៅលើដើមកូពីខ្លះហើយក៏កាន់យកត្រឡប់មកវិញព្រះធរៈទាំងពីររូបនោះទើបដឹងថាព្រះរេវតៈជាអ្នកមានរិទ្ធិសំបីវិហារនិងគ្រឿងសក្ការៈដែលលោកនិមិត្តនោះដើម្បីព្រះភក្ត្រវិនិងភិក្ខុសង្ឃតែប៉ុណ្ណោះព្រះមានព្រះភិក្ខុទ្រង់នាំភិក្ខុសង្ឃទាំងឡាយត្រឡប់មកតាមផ្លូវដើមបានអាស្រ័យបុណ្យរបស់ព្រះសេវលិទ្ធិរហូតមួយខែទៀត
ហើយស្ដេចយាងចូលទៅកាន់ពុទ្ធារាមវត្តដែលកសាងដោយឧបាសិកាវិសាខានៅក្នុងក្រុងសាវត្ថីតាំងពីព្រះថេរៈទាំងពីររូបបានដឹងសេចក្តីពិតហើយបាននាំគ្នានិមន្តទៅឆាន់ជាគូផ្ទះរបស់មហាឧបាសិកាវិសាខាឆាន់រួចត្រៃហើយបានគង់សម្រាប់ក្នុងទីដ៏សំគួរគ្រានោះមហាឧបាសិកាវិសាខាបានសួរចំពោះព្រះថេរៈទាំងពីររូបថាបងប្អូនលោកម្ចាស់តើលោកម្ចាស់បាននិមន្តទៅលំនៅព្រះរាជវត្តធេជាមួយនឹងព្រះលោកនាថដែរទេអាត្មាបាននិមន្តទៅដែរតើទីលំនៅរបស់ព្រះរាជវត្តៈគួរឲ្យត្រេកអរចង់នោះនៅដែរទេកុំសួរយ៉ាងនឹងឡើយតើគួរឲ្យត្រេកអរចង់នោះនៅបានយ៉ាងណាជាកន្លែងដែលរដឹកប្រដំប្រដំថ្មដុំគ្រោះជាព្រៃមានតែអង្គុតឈើគគីត្រដៀងគ្នានឹងទីលំនៅរបស់ប្រែតដូចឯងលោកបន្តមកទៀតមានវិខុបំឡោះពីររូបបាននិមន្តមកកាន់ផ្ទះរបស់មហាឧបាសិកាវិសាខាមហាឧបាសិកាវិសាខាក៏បាននាំជាគូមកប្រគេនវិខុបំឡោះទាំងពីររូបនោះហើយសួរដល់ទីលំនៅរបស់ព្រះរេវតៈថាស្ថានទីលំនៅរបស់ព្រះរេវតៈនោះគួរឲ្យត្រេកអរពេញចិត្តចង់រស់នៅដែរទេវិខុបំឡោះទាំងពីររូបនោះឆ្លើយថាពួកអាត្មាមិនអាចនឹងពណ៌នាឲ្យអស់បានព្រោះទីលំនៅរបស់ព្រះរេវតៈត្រដៀងគ្នានឹងសុខមាទេវសុភាក្នុងស្ថានតាវតឹងហាក់ដូចតតែឡើងដោយរិទ្ធដែលគួរឲ្យត្រេកអរពេញចិត្តចង់រស់នៅមហាឧបាសិកាវិសាខាស្ដាប់ចម្លើយរបស់ភិក្ខុទាំងពីរពួកនេះហើយក៏កើតការឆ្លងថាព្រះថេរៈមកមុននិយាយពាក្យម្យ៉ាងចំណែកភិក្ខុកំឡោះដែលមកក្រោយក៏និយាយពាក្យម្យ៉ាងទៀតតើសម្ដីលោកម្ចាស់ទាំងពីរពួកនេះមួយណាជាការពិតដូច្នេះដែលអាចដឹងការពិតបានមានតែព្រះភិក្ខុវិទេតពីពេលនោះមកមួយស្របក់ព្រះភិក្ខុវិព្រមដោយភិក្ខុសង្ឃបាននិមន្តមកកាន់ផ្ទះរបស់មហាឧបាសិកាវិសាខាទ្រង់គង់ប្រថាប់លើអាសនៈដែលគេតតែងទុកជាពុទ្ធាសនៈចំណែកភិក្ខុសង្ឃទាំងឡាយក៏និមន្តគង់លើអាសនៈតាមសម្គាល់ឧបាសិកាវិសាខារៀបចំការថ្វាយសិក្ខាដល់ភិក្ខុសង្ឃទាំងឡាយមានព្រះមហាមុនីជាព្រះប្រធានដោយសេចក្តីគោរពក្នុងពេលភិក្ខុសង្ឃឆាប់រួចស្រេចហើយទើបក្រាបទូលសួរចំពោះព្រះចិនត្រៃថាមកពិតព្រះសញ្ញាគូមានពួកភិក្ខុដែលតាមព្រះអង្គទៅតាមលំនៅរបស់ព្រះរេវតាពួកខ្លះគោលថាស្ថានទីនោះជាព្រៃកុកីរដេប្រដំមិនគួរឲ្យត្រេកអរចង់រស់នៅទេពួកភិក្ខុខ្លះទៀតគោលថាស្ថានទីនោះជាទីត្រេកអរចង់ឲ្យរស់នៅណាស់តើសេចក្តីទាំងពីរនេះមួយណាជាការពិតព្រះបរមសាស្តាទ្រង់ស្ដាប់ពាក្យក្រាបទូលសួរនោះហើយទើបត្រាស់ថាមនាលឧបាសិកាវិសាខាស្រុកឬព្រៃក៏ដោយព្រះរហន្តទាំងឡាយរស់នៅក្នុងទីណាទីនោះឯងគួរឲ្យត្រេកអររីករាយទាំងអស់កាលទ្រង់សម្ដែងធម៌បន្តសេចក្តីទើបត្រាស់ព្រះគាថាដែលមានសេចក្តីថាព្រះរហន្តទាំងឡាយនៅក្នុងទីណាមិនថានៅក្នុងស្រុកឬនៅក្នុងព្រៃក្នុងស្ថានទីទំនៀមឬទីទួលក៏ដោយកន្លែងនោះរមែងជាទីគួរឲ្យត្រេកអរកាលជាខាងក្រោយមកព្រះសម្ពុទ្ធទ្រង់គង់ប្រថាប់នៅកណ្ដាលជំនុំព្រះអរិយសង្ឃនៅវត្តចិត្តពុនទ្រង់ប្រកាសតែងតាំងព្រះរេវតៈទុកក្នុងអំណាចដ៏ប្រសើរជាងភិក្ខុទាំងឡាយអ្នកនៅក្នុងព្រៃកាលនៅក្នុងព្រៃរបស់ព្រះរេវតៈខតិវរនិយទ្ធេមិនធ្លាប់ឲ្យខូចវត្តបដិបត្តិក្នុងផ្នែកដតីដតីដោយការចូលទៅគាល់ព្រះមានជោគការទៅសួរសុខទុក្ខព្រះថេរានុថេរៈទាំងឡាយមានព្រះធម្មសេនាបតីសារិបុត្រដែលជាបងប្រុសលោកតែងតែទៅមកជារឿយៗដូចជាលោកទៅក្នុងពុទ្ធសំណាក់ឬសំណាក់របស់ឧបជ្ឈាអាចារ្យប្រមាណ2-3ថ្ងៃហើយត្រឡប់ចូលទៅកាន់ព្រៃខតិរៈវិញ
រស់នៅយ៉ាងសុខសប្បាយក្នុងផលសមាបត្តិនិងព្រហ្មវិហារធម៌ការជីវិតរបស់លោកស្ថិតនៅក្នុងវ័យចាស់ជរាហើយមានរឿងដំណាលទុកក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយសិក្ដីបាលីគម្ពីរខុទ្ទកនិកាយសិរគិថានៃចិត្តតកនិបាតថាថ្ងៃមួយព្រះរិវតៈបាននិមន្តចូលទៅគាល់ព្រះវិចិត្រមាហើយបានគង់សម្រាប់ពីការហត់នឿយក្នុងចន្លោះផ្លូវមួយកន្លែងជិតក្រុងសាវត្ថីពេលនោះពួកចៅលួចទ្រព្យរបស់អ្នកទ្រព្យហើយត្រូវគេដេញតាមចាប់យ៉ាងពផាពភីកាលពួកចៅឃើញព្រះធរៈដោយខ្លាចត្រូវគេចាប់បានទើបបោះទ្រព្យចោលទុកក្នុងស្ថានទីជិតព្រះធរៈដែលគង់នោះហើយក៏រត់យកតែមួយខ្លួនទៅចំណែកពួកមនុស្សដែលដេញតាមមកបានឃើញរបស់ធ្លាក់នៅក្បែរព្រះធរៈអង្គុយយល់ថាព្រះធរៈជាពួកចៅចាប់ព្រះធរៈចងនឹងនាំទៅថ្វាយព្រះរាជាព្រមទាំងត្រាប់ទូលថាលោកម្ចាស់អង្គនេះជាចៅព្រះរាជាទ្រង់តាំងនៅក្នុងទសពិតរាជធរទ្រង់មិនទាន់ជឿបុគ្គលទាំងនោះភ្លាមភ្លាមទេទើបទ្រង់ត្រាស់ឲ្យស្រាយចំណងព្រះធរៈចេញនិងត្រាស់សួររកសេចក្តីពិតថាលោកម្ចាស់បានធ្វើជាចៅមែនឬទេព្រះរេវតៈសតិវរនិយធេឆ្លើយថាអត្តមភាពមិនមែនជាចៅទេតពីនោះមកព្រះធរៈបានសម្ដែងធម៌ថ្វាយដល់ព្រះរាជាដែលមានសេចក្តីប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយធរៈគាថាថាខ្ញុំចេញចាក់ផ្ទះចូលមកកាន់ធ្នូក្នុងកាលណាកាលនោះខ្ញុំមិនដែលនឹកនៅសេចក្តីត្រេះរិះមិនប្រសើរដែលប្រកបដោយទុក្ខទេក្នុងចន្លោះកាលដ៏វែងនេះខ្ញុំមិនដែលនឹកនៅសេចក្តីត្រេះរិះថាពួកសត្វទាំងនេះចូលលំបាកចុះចូលស្លាប់ចុះចូលដល់នៅសេចក្តីទុក្ខចុះដូច្នេះទេប៉ុន្តែខ្ញុំស្ទប់នឹកនៅមេត្តារកប្រមាណមិនបានតែបានចម្រើនល្អហើយបានសន្សំហើយតាមលំដាប់ដោយប្រពន្ធទ្រង់សម្ដែងហើយខ្ញុំមានតៈទាំងពួងជាមិត្តមានសត្វទាំងពួងជាសម្លាញ់ជាអ្នកអនុគ្រោះដល់សត្វទាំងពួងបានចម្រើននៅមេត្តាចិត្តត្រេកអរក្នុងការមិនបៀតបៀនសត្វកាលខ្ញុំត្រេកអរចំពោះចិត្តដែលមិនងាករេមិនកំរើកខ្ញុំចម្រើនព្រមវិហារធម៌ដែលព្រះអរិយជាបរិសុទ្ធមិនថោកទាបគប់រកហើយសារៈរបស់ព្រះសម្មាសម្ពុទ្ធដល់នៅឈានមិនមានវិតកៈរមែងជាអ្នកប្រកបដោយតណ្ហេភាពដ៏ប្រសើរក្នុងខណៈនោះភ្នំថ្មមិនកំរើកតាំងនៅសុខយ៉ាងណាមិញវិខរមែងមិនញាប់ញ័រដូចជាភ្នំព្រោះអស់ទៅនៃមោហៈកញ្ញានោះដែរសប្បុរសមិនមានទីទួលគឺកិលេសអ្នកស្វែងរកនៅសេចក្តីស្អាតជានិច្ចទុកជាមានបាបបន្តិចបន្តួចប៉ុនចុងរោងបន្តួចសត្វក៏ប្រកបដូចជាប៉ុនវិញនគរ